នៅក្នុងរយៈពេល24ម៉ោងកន្លងទៅនេះមនុស្សសរុបចំនួន 112,279 នាក់ទៀតបានឆ្លងជំងឺ COVID-19 ខណៈអ្នកជំងឺចំនួន656នាក់បានស្លាប់នៅក្នុងរយៈពេលដូចគ្នានៅទូទាំងសហរដ្ឋអាមេរិកនេះបើតាមការដកស្រង់ទិន្នន័យចេញពីគេហទំព័រ World O Meter នាព្រឹកថ្ងៃប្រហោះទី5ខែសីហាឆ្នាំ2021ក្រោយការបូកសរុបទិន្នន័យបន្ថែមខាងលើនេះនាំឲ្យចំនួនករណីឆ្លង COVID-19 សរុបនៅទូទាំងសហរដ្ឋអាមេរិកកើនឡើងដល់36,176,471ករណីក្នុងនោះមានអ្នកស្លាប់សរុបចំនួន631,296នាក់និងជាសះស្បើយឡើងវិញសរុបចំនួន29,780,000នាក់សម្រាប់ចំនួនប្រជាជនសរុបដែលកំពុងរស់នៅលើទឹកដីសហរដ្ឋអាមេរិកគឺជាង332,000,000នាក់សហរដ្ឋអាមេរិកត្រូវបានគេមើលឃើញកំពុងជួបប្រទះការកើនឡើងករណីឆ្លង COVID-19 ឡើងវិញយ៉ាងគំហុកហើយបើទោះបីជាអ្នកដែលបានចាក់វ៉ាក់សាំងរួចក៏អាចឆ្លងជំងឺនេះដែរបន្ថែមពីនេះការរកឃើញករណីឆ្លង COVID-19 បំលែងថ្មីដែលតាក៏ជាបញ្ហាធំដែលកំពុងជំរុញឲ្យរដ្ឋកាន់តែច្រើនបង្កើនការរឹតបន្តឹងឡើងវិញក្នុងនោះដោយជាការតម្រូវឲ្យពាក់ម៉ាស់នៅពេលចូលកន្លែងបិទជិតជាដើមក៏បញ្ជាក់ផងដែរថាគិតត្រឹមថ្ងៃទី4ខែសីហាឆ្នាំ2021សហរដ្ឋអាមេរិកបានចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 សរុបជាង347,000,000ដូសជូនដល់ប្រជាជនទូទាំងប្រទេសដែលនៅក្នុងនោះមនុស្សសរុបចំនួន192,120,000នាក់គឺស្មើនឹង 58.5% នៃចំនួនប្រជាជនសរុបបានទទួលការចាក់យ៉ាងហោចណាស់មួយដូសនិង164,920,000នាក់គឺស្មើនឹង 50.3% នៃចំនួនប្រជាជនសរុបបានទទួលការចាក់គ្រប់ដូសកម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ